ចំពោះការចូលរួមថវិកាមកដល់ពេលនេះនៅក្នុងមូលនិធិយើងបានជាង19លានដុល្លារបាទហើយសំណួរសួរថាតើយើងគ្រប់គ្រងយ៉ាងម៉េចការធានានៅតម្លាភាពនិងចំគោលដៅគឺជាកិច្ចការសំខាន់យើងនឹងបង្កើតគណៈកម្មការគ្រប់គ្រងនិងផ្សព្វផ្សាយជូនដំណឹងប្រជាពលរដ្ឋអាដាមខ្វាន់សៀមខាងវិស្វកម្មនឹងធ្វើផែនការលម្អិតនិងរាយការណ៍ជាសាធារណៈជូនប្រជាពលរដ្ឋអំពីគម្រោងដែលត្រូវធ្វើព្រោះយើងនៅសល់1300គីឡូជាង10ឆ្នាំទៀតតែថវិកាជាង200លានទៀតចឹងថវិកាដែលបាននេះនឹងចូលទៅក្នុងការជួយនឹងកំណត់តាមពួយហើយប្រជាពលរដ្ឋអាចទៅមើលផ្ទាល់តែម្ដងថាធ្វើអត់បានប្រមាណយើងដាក់ឲ្យច្បាស់អត់មានឲ្យសពិសពលថាធ្វើផ្លូវព្រំដែនអត់ទេជាងនឹងកំណត់ឲ្យច្បាស់ពីកន្លែងណាដល់កន្លែងណាបកគោលណាចម្ងាយប្រមាណទៅប្រើប្រាស់ថវិកាទេហើយបងប្អូនអាចទៅមើលខ្ញុំសូមបញ្ជាក់ព្រោះនៅចំណុចនេះគឺគេតែងតែលើកមកឡើងខ្ញុំសូមបញ្ជាក់តែម្ដងតម្លាភាពនឹងការប្រើប្រាស់ឲ្យចំគោលដៅទៅថវិកាសម្រាប់ធ្វើផ្លូវកវ៉ាត់ព្រំដែននេះគឺសូមធានាយើងនឹងធ្វើជាជំហាននិងបញ្ជាក់ជូនព្រោះមានអ្នកសួរច្រើនរឿងនេះហើយមានអ្នកតែយើងមិនទាន់ប្រាប់គាត់អង្គុយដុតរហូតបាទ